ជំរាបសួរបងប្អូនបាទថ្ងៃនេះគឺខ្ញុំចង់ឲ្យបងប្អូនដឹងថាបាទសម្រាប់ត្រាក់ទ័រមួយទឹករបស់ត្រាក់ទ័រ John Deere បាទ65សេសស្អាតស្អាតណាស់បងប្អូនណាមកមុនបានមុនបងប្អូនណានេះ75សេសស្អាតខ្ចីញញអាមួយនេះបាទបងប្អូនណាបាទអានេះក៏បាទ65សេសបាទស្អាតបង024ណាបាទ024ស្អាតណាស់ត្រាក់ទ័រនេះ ចឹងបងប្អូនមើលពីលើដល់ក្រោមស្អាតមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានត្រាក់ទ័រមួយទឹកបាទលឿនឡើងបងប្អូនណាអញ្ចឹងអឺបាទអឺវាអត់មានការចាំយូរទេខ្លាចតែបាទបងប្អូនទុកយូរពេកគេយកអស់បងប្អូនណានេះសិតតែមួយទឹកស្អាតស្អាតបងប្អូនណាបាទនេះមួយទឹកស្អាតស្អាតបងប្អូនបើបងប្អូនជ្រុលតាទិញមួយទឹកហើយខ្ញុំបាទជាសុជាតិចង់សំណុំពរឲ្យបងប្អូនប្រើមួយទឹកស្អាត កុំប្រើមួយទឹកបាទខ្ទេចវល់បាទទៅតាមតម្លៃលុយតិចតួចបាទបងប្អូនយកទៅគឺនាំតែជំងឺនាំតែការខាត់បងនាំតែខាត់ពេលវេលារបស់បងប្អូននេះបាទនេះខ្ញុំចង់ឲ្យបងប្អូនមើលថានេះប្រភេទបងប្អូនចង់បាទដែលអ្នកខ្លះគាត់ចង់ទិញមួយទឹកដែលវាខ្ទេចពេកបាទបងប្អូនមើលកាលណាតែខ្ទេចពេកទៅបាទធ្វើឲ្យបងប្អូនបាទខាតតែពេលវេលាទេបងប្អូនណា អញ្ចឹងជ្រុលតែប្រើត្រាក់ទ័របាទមួយទឹកហើយគឺប្រើតល័យស្អាតបរយបងប្អូនវាធ្វើឲ្យបងប្អូនមិនឈឺក្បាលណាបងប្អូនបងប្អូនដឹងហើយបាទហឹមប្រើប្រភេទស្អាតស្អាតប៉ុណ្ណេះបងប្អូនណាបងប្អូនយកទៅវាមិនមិនមិនបញ្ហាណាអរគុណច្រើនបងប្អូន។